កិច្ចប្រជុំសបផ្សាយអរុក្រិតស្ដីពីការបង្កើតការិយាល័យប្រជាពលរដ្ឋនិងការដាក់ឲ្យដំណើរការនៃច្រកចេញចូលតែមួយបាទនៅព្រឹកថ្ងៃប្រហ័ស1300ខែទុរយាសាទឆ្នាំចសម្រាប់សកពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី9ខែសីហាឆ្នាំ2018រដ្ឋបាលខេត្តសេនុប្រជុំសបផ្សាយអរុក្រិតលេខ19អនុក្រមបកស្ដីពីការបង្កើតការិយាល័យប្រជាពលរដ្ឋខេត្តនិងដាក់ឲ្យដំណើរការអង្គភាពច្រកចេញចូលតែមួយរបស់សាលាខេត្តព្រះសីហនុក្រមអធិបតីភាពអាយដាមជៀមហ៊ីមប្រធានក្រុមប្រឹក្សាខេត្តអាយដាមយុនមានអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុនិងវត្តមានមន្ត្រីជាច្រើនរូបទៀតក្រមអាវាតខេត្តទាំងមូលបានចូលរួមផងដែរអាយដាមយុនមានអភិបាលខេត្តព្រះសីហនុមានប្រសាសន៍ថាការិយាល័យច្រកចេញចូលតែមួយនិងការិយាល័យប្រជាពលរដ្ឋត្រូវបានដាក់ដំណើរការតាមក្រុងស្រុកខណ្ឌតាមការណែនាំរបស់ក្រសួងមហាផ្ទៃនិងរាជរដ្ឋាភិបាលដើម្បីបង្ខិតសេវានេះឲ្យនៅជិតគៀកប្រជាពលរដ្ឋសម្ដៅផ្ដល់សេវាជូនប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរអាយដាមយុនមីនបន្តថាការិយាល័យប្រជាពលរដ្ឋជាស្ថាប័នសម្រុះសម្រួលដោយពាក្យបណ្ដឹងទៅលើប្រព័ន្ធតុលាការពាក់ព័ន្ធនឹងការផ្ដល់សេវាសាធារណៈនិងការគ្រប់គ្រងរដ្ឋបាលក្នុងដែនសមត្ថកិច្ចសម្ដៅកែលម្អការផ្ដល់សេវាកម្មសាធារណៈជូនប្រជាពលរដ្ឋឲ្យមានគុណភាពប្រសិទ្ធភាពតម្លាភាពនិងទាន់ពេលវេលាដើម្បីរួមចំណែកលើកកម្ពស់គុណភាពជីវភាពប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានអាយដាមយុនមានបន្ថែមថាសូមឲ្យពលរដ្ឋមានការយោគយល់ចំពោះការយឺតយ៉ាវបន្តិចបន្តួចតែនេះវាគ្រាន់តែជាដំណើរការដំបូងកំពុងបង្រឹងស្ថាប័នការងារឲ្យកាន់តែប្រសើរឡើងបាទសូមស្ដាប់ប្រសាសន៍អាដាមយុនមីនបាទការត្រួតពិនិត្យទី1ឬក៏បង្កើតកាយឡាយប្រតិទិន3បង្ខិតចិត្តសេវាដល់ប្រជាជនហើយដើម្បីជំរុញដល់ប្រជាជនការបង្កើតស្រួលដល់ប្រជាជនបាទជាបង្កើតតាមវិធានចិត្តវិញពីការធ្វើសកម្មដែរអញ្ចឹងឡងនេះគឺមានរឿងកាលានៃប្រទេសជប៉ុនហើយក៏ឃើញថាវិធានការជាត្រួតពិនិត្យទី1បានធ្វើការបង្រៀនតបតូនតបអរជាប្រតិបត្តិការយល់ព្រោះឯកាយឡៃត្រាក់ទីយល់ជាមួយនេះយើងជឿទៅកានតំណាងខែទីអញ្ចឹងតែមន្ត្រីតាកាយឡៃតាទីតាំងតបអរជាប្រតិបត្តិដូចជានំថ្មីអញ្ចឹងការជួយត្រួតប្រើពេលវេលាខ្លះបីសម្រាប់ពរុតពីការនេះគឺប្រអាចជួយទៅបាននេះគឺការងារក្នុងកាយឡៃត្រាក់ទីយល់ជាមួយហើយដល់កាយឡៃពីប្រតិបត្តិក៏គឺថាយើងជឿទៅដល់បើមិនការងារនេះចិត្តកាយឡៃនេះគឺមានទួលទីប្រាប់ចម្រោះស្រួលពីការអីដែលអាចទៅបានតាមទួលទីដែលទួលថាផ្ទៃបានកាត់ណត់ហើយខាងនោះគឺមានសភាមានអនុភាពមានមួយការទៅហើយចិត្តនេះក៏សង្ឃឹមថាកាយឡៃនេះកាត់ខំបានតាមការតែនាំទៅជាស្រួលដល់បងប្អូនជារបស់យើងដែលបងប្អូនពាក់ទោះជាសេនាធិការរបស់បាល់ខេតនិងទោះជាអាជ្ញាធររបស់រដ្ឋបាល់ខេតបាទបាទហើយពីប្រព័ន្ធនេះដើម្បីកាត់បន្ថយការផ្សាយពាណិជ្ជកម្មកាត់បន្ថយចំនួនកាត់បន្ថយការដើររោសេវាដើម្បីឲ្យបងប្អូនយើងមានជួលក្នុងការធ្វើវិកាផ្សេងឬក៏ផ្សេងជាមួយគ្នានេះដែរលោកសំសំអាតជាប្រធានការិយាល័យប្រជាពលរដ្ឋបានបញ្ជាក់ថាការិយាល័យប្រជាពលរដ្ឋមានភារកិច្ចក្នុងការជួយសម្របសម្រួលដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនឹងជួយសម្របសម្រួលបញ្ហាទាំងឡាយដែលមន្ត្រីសេវាសាធារណៈបម្រើពលរដ្ឋមិនទាន់បានល្អសូមស្ដាប់សំឡេងលោកប្រធានការិយាល័យជាពលរដ្ឋលោកសំសំអាតបាទខ្ញុំជឿថាពិតជាដូចបងប្អូនដែលអ្នកសារព័ត៌មានសួរជាជាខាងឡាយចំពោះទស្សនៈរបស់ខ្ញុំក៏ដូចជាទស្សនៈរួមរបស់បងប្អូនដែរក៏បាននឹងកំពុងទាំងនៅការិយាល័យប្រជាពលរដ្ឋទាំងនៅអង្គភាពច្រកចេញចូលទៅមួយកំពុងធ្វើរបៀបដែលបងអូនសួរហ្នឹងហើយបាទចង់របៀបជូនថាចង់បានរបៀបអូនសួរហ្នឹងហើយប៉ុន្តែដំណើរការវានឹងប្រព្រឹត្តទៅខ្ញុំជឿជាក់ថាទោះវាមិនប្រព្រឹត្តទៅក៏ត្រូវតែប្រព្រឹត្តទៅឲ្យបានល្អរលូនធ្វើម៉េចបំរើឲ្យប្រជាជនកាន់តែមានការសុខចិត្តក្នុងការផ្តល់សេវាសាធារណៈរដ្ឋសាធារណៈជូនប្រជាពលរដ្ឋជាជាប្រការដែរបាទចង់ជម្រាបជូនដែរខ្ញុំកុំឲ្យបងប្អូនមហាជនយើងក៏ដូចជាប្រជាពលរដ្ឋក្នុងខេត្តយល់ច្បាស់ថា
ការឡើងជាប្រដ្ឋគឺជាច្រកចអង្គភាពច្រកចេញចូលទី1ការឡើងជាប្រដ្ឋខេត្តមិនមែនជាអង្គភាពច្រកចេញចូលទី1របស់សាលាខេត្តទេការឡើងជាប្រដ្ឋគឺមានទួលនីតិភារកិច្ចសម្របសម្រួលដោះស្រាយនៅក្រៅប្រព័ន្ធតុលាការដំណោះនៅក្រៅប្រព័ន្ធតុលាការនិងអ្វីៗដែលទាក់ទងនឹងការផ្តល់សេវាសាធារណៈបាទរបស់រដ្ឋបាលនៅថ្នាក់ក្រោមជាតិគ្រប់ថ្នាក់នៅចំណែកលោកជាបាឈុនប្រធានអង្គភាពច្រកចេញចូលតែមួយនៃសាលាខេត្តប្រសេនុបានបង្ហាញចំហថានឹងខិតខំបម្រើប្រជាពលរដ្ឋឲ្យបានកាន់តែល្អប្រសើរសូមស្ដាប់សំឡេងរបស់គាត់ដែលជាប្រធានអង្គភាពចេញចូលតែមួយបាទច្រកយើងនេះយើងទៅបើកមិនទាន់បានតែមួយខែនៅឡើយទេបាទអញ្ចឹងអ្វីដែលថ្មីវាមានការសម្របសម្រួលមិនទាន់បានស្រួលប្រមាណទេជាពិសេសយើងមន្ត្រីនៅក្នុងអង្គភាពច្រកមានជួរមុខហើយនឹងជំនាញដែលជាមន្ត្រីជួរក្រោយអញ្ចឹងរឿងជំនាញហើយនឹងជួរមុខហ្នឹងគឺវាសម្រាប់រួលគ្នាវាយ៉ាងដូចមិនតាន់រលូនប្រមាណទេដបងនេះសារយើងវាថ្មីពេកខ្ញុំនឹងខិតខំខាងយើងខ្ញុំនឹងខំខិតខំធ្វើយ៉ាងណាបំរើឲ្យបានល្អដល់ឥឡូវនេះយើងមានបើនិយាយពីគេហៅថាសេវាដែលយើងមាននៅក្នុងសាលាខេត្តស្រាប់គឺយើងមានការងារផ្ដល់នីតិកាណកលកម្មយើងមានការងាររដ្ឋបាលដែលត្រូវដល់សេវាហើយបន្តមកទៀតយើងមានពីវិស័យជំនាញហ្នឹងដែលគេបានធ្វើប្រតិកម្មឲ្យមកខាងច្រកហ្នឹងវាមានដូចជាវិស័យសុខាភិបាលវិស័យបរិស្ថានវិស័យរៀបចំដែនដីរូបនីយកម្មសំណង់វិស័យការងារវិស័យកសិកម្មរុក្ខាប្រមាញ់និងនេសាទនិយាយទៅមាន12មក12វិស័យដែលគេធ្វើប្រតិកម្មឲ្យមកអង្គភាពច្រកបាទសូមបញ្ជាក់ថាចាប់តាំងពីបានដាក់ដំណើរការជាផ្លូវការនៃអង្គភាពច្រកចេញចូលដែន1គេសង្កេតឃើញថាប្រជាពលរដ្ឋបានមកទទួលសេវាយ៉ាងផលផុសហើយមន្ត្រីច្រកគ្រប់ជំនាញបាននឹងកំពុងមកមានយកក្នុងការបម្រើផលប្រយោជន៍ប្រជាពលរដ្ឋយ៉ាងសកម្មបើទោះបីជាមានការលើកឡើងតាមបណ្ដាញសង្គមខ្លះថាសេវានៅមានភាពយឺតយ៉ាវយ៉ាងណាតក្តីតែជាយ៉ាងទោះជាយ៉ាងណាប្រធានការិយាល័យទាំងពីរដែលទើបបង្កើតថ្មីបានដាក់ឲ្យដំណើរការថ្មីៗនេះលោកបដិជ្ញាបញ្ញាចិត្តខិតខំបម្រើការងារជូនប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរតែសូមឲ្យមានការជួយយល់ខ្លះចំពោះការយឺតយ៉ាវបន្តិចបន្តួចនៅពេលនេះ